RFI, la radio du monde. និពន្ធជាបទព្រហ្មគិតច្បាប់ប្រុសរបស់បណ្ឌិតមេប្រដៅបុរសឲ្យរក្សាខ្ជាប់នៅភាពថ្លៃថ្នូរជាបុរសនៅលក្ខណៈសុភាពរាបសារចេះគោរពរៀមច្បងគ្រូសាភរិយានិងអ្នកដទៃជានិច្ចគឺជៀសវាងប្រើពាក្យត្រគោះបោះបោកនិងអាកប្បកិរិយាប្រហើនកោងកាចតាមពាក្យទូមាននេះរបស់បណ្ឌិតមីបុរសមិនត្រូវបណ្ដោយឲ្យគេបំបត់បំបែនហួសហេតុពេកនោះទេប៉ុន្តែក៏មិនត្រូវបញ្ចេញឲ្យឃើញភាពកាចសាហាវខូខើរបស់ខ្លួនពេកដែរហើយបើនឹងធ្វើអ្វីមួយត្រូវចេះប្រមើមើលសភាពការឲ្យបានគ្រប់ជ្រុងជ្រោយគឺមិនត្រូវហ៊ានពេកតែក៏ពុំត្រូវខ្លាចពេកនោះដែររីឯការរក្សាកិត្តិយសគឺជាភារកិច្ចមួយដ៏សំខាន់របស់បុរសនៅក្នុងន័យនេះបណ្ឌិតមីកំហិតឲ្យបុរសខិតខំរៀនសូត្រស្វាធ្យាយច្បាប់ក្បួនសង្គមច្បាប់ប្រទេសឲ្យបានល្អត្រឹមត្រូវដើម្បីផ្ដល់ទៅឲ្យគ្រួសារនៅសុវត្ថិភាពគ្រប់គ្រាន់កំហុសដ៏ធំ3យ៉ាងដែលកវីមីទូន្មានឲ្យជៀសវាងដាច់ខាតគឺការស្គួតស្រីបណ្ដោយឲ្យកាមតណ្ហាញោមញីការផឹកស្រាប៉ែល្អនិងការអឿយល្បែងបៀប៉ោជាដើមអ្នកនិពន្ធអត្ថបទសរសេរដូចនេះថាលោកថាហៅស្គួត3មួយស្គួតស្រីមួយស្គួតស្រាមួយស្គួតល្បែងពៀរាលេងបៀប៉ោធួកំតាត់តាក់មាន់តាក់ទទាជួយភ្នាល់គ្នាបបាញ់សត្វអន្ទាក់ដាក់បង្កាត់ល្បែងអស់នោះមិនកំណើតមិនតែប៉ុណ្ណោះសោតបណ្ឌិតមីហាមដាច់ខាតមិនឲ្យជំពាក់ប្រាក់គេជាពិសេសជនបរទេសដែលមករកស៊ីនៅក្នុងស្រុកហើយទន្ទឹមនោះត្រូវចេះថែរក្សាទ្រព្យសម្បត្តិចេះផ្គត់ផ្គង់គ្រួសារមិនឲ្យខ្វះអ្វីទៀតផងអ្នកនិពន្ធច្បាប់ចរិយាធម៌នេះបានលើកឡើងនៅចំណុចលម្អិតជាច្រើនទៀតដែលទាក់ទងនឹងការប្រយ័ត្នប្រយែងប្រចាំថ្ងៃដែលមើលទៅហាក់បីដូចជាសាមញ្ញពេកមែនប៉ុន្តែដែលតាមការពិតសុទ្ធតែជាកត្តាដែលនាំទៅរកអន្តរាយតែម្ដងតើគេត្រូវយល់ដូចម្តេចអំពីពាក្យទូន្មានទាំងប៉ុន្មានខាងលើនេះតាមរយៈពាក្យប្រដៅទូន្មានទាំងអំបើម៉ានេះគេសង្កេតឃើញជាអត្ថាការស្វែងរកសេចក្តីសុខឲ្យគ្រួសារជាកាតព្វកិច្ចមួយដ៏សំខាន់បំផុតរបស់បុរសស្រីជាប្រពន្ធជាអ្នកគ្រប់គ្រងចាត់ចែងកិច្ចការគ្រួសារក៏ពិតមែនប៉ុន្តែបុរសជាប្តីជាអ្នកផ្គត់ផ្គង់សម្ភារៈមិនឲ្យមានខ្វះហើយជាអ្នកធានាសន្តិសុខទាំងមូលសម្រាប់គ្រួសារដើម្បីធ្វើកិច្ចការនេះគេត្រូវជៀសវាងអំពើមួយចំនួនដែលជាកត្តានាំទុក្ខមកឲ្យគ្រួសារហើយជាកត្តាបាក់បែកប្តីប្រពន្ធផងដែរការបាក់បែកប្រេះឆាសាមគ្គីភាពនៅក្នុងគ្រួសារមិនមែនបណ្ដាលមកពីរឿងធំធំនោះទេគឺមកតែពីរឿងកំពេចកំពុកប្រចាំថ្ងៃតែប៉ុណ្ណោះរឿងរ៉ាវធំៗដែលកើតមានឡើងហើយដែលចេញមកពីប្រភពក្រៅមែនតែនទៅជាកត្តាដែលពង្រឹងសាមគ្គីភាពផ្ទៃក្នុងឲ្យកាន់តែរឹងមាំទៅវិញទេ
នេះជាទស្សនៈមួយរកជឿសង្ឃពំបានប៉ុន្តែតាមការពិតទៅរឿងធំធំកើតមកតែពីរឿងធ្វេសប្រហែសបន្តិចបន្តួចប៉ុណ្ណោះជាពិសេសមកពីពាក្យសម្ដីពឹសពុលឥតប្រមាណទុកជាមុនតើរបៀបរស់នៅដែលបណ្ឌិតមេកំហិតដល់ជនប្រុសស្រីមានប្រយោជន៍អ្វីខ្លះដល់សង្គមជាតិទាំងមូលមុនដំបូងបង្អស់គឺការធានាសន្តិភាពសង្គមឲ្យបានរឹងមាំព្រោះគឺសន្តិភាពវាអរនេះហើយដែលធ្វើឲ្យស្រុកទេសរុងរឿងស្គមស្កើងយ៉ាងណាមិញអំពើឆ្កួត3យ៉ាងដែលកាវេមីបានលើកឡើងគឺជាកត្តាដែលនាំបរិសុទ្ធឆ្ពោះទៅរកការប្រមាថច្បាប់សង្គមមានជាអាចអំពើពុករលួយបោកប្រាស់ជាប់គុកច្រវាក់គ្រប់បែបយ៉ាងប៉ុន្តែគួរកត់សម្គាល់ផងដែរថាពីសម័យឧដុង្គមកទល់នឹងសប្តាហ៍នេះការប្រែប្រួលក៏មានច្រើនដែរហេតុដូច្នេះហើយបានជាគេតែងតែពោលថាលោកអឹកអំបែងអណ្ដែតដែលមានន័យថាសេរីធម៌មានការប្រែប្រួលជាមូលដ្ឋានបើពុំហ៊ានធ្វើអ្វីដោយខ្លាចនេះឬខ្លាចនោះជ្រុលគោះហេតុពេកអ្វីក៏គេរកពុំបានដែរហើយគ្រួសារត្រូវបាក់បែកដល់ដែរជាដល់ដែរ